ដោយឡែកការប្រកួតនៅកីឡាវាយកូនហ្គោល ADMM and 9 ADMM plus friendly goal ត្រូវបានបញ្ចប់ដោយភាពជោគជ័យការប្រកួតកីឡាវាយកូនហ្គោល ADMM and 9 ADMM plus friendly goal ត្រូវបានបញ្ចប់ដោយជោគជ័យនាព្រឹកថ្ងៃទី24ខែវិច្ឆិកានេះនៅទីលានអង្គររីសតស្ថិតនៅក្នុងសង្កាត់ស្រងាយក្រុងសៀមរាបខេត្តសៀមរាបក្រោមអធិបតីភាពសម្ដេចបច្ចេកសេនាទីបាញ់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងកាពិជាតិព្រមទាំងមានការចូលរួមពីមន្ត្រីកាពិជាតិអាស៊ាននិងសមាជិកាជាច្រើនរូបទៀតគណៈកម្មាធិការរៀបចំព្រឹត្តិការណ៍ប្រកួតបានឲ្យដឹងថាក្នុងការប្រកួតនេះមានកីឡាករចូលរួមសរុបចំនួន24នាក់ចែកជា6ក្រុមដែលជាសមាជិកមកចូលរួមក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីកាពិជាតិអាស៊ានដែលធ្វើឡើងនៅក្នុងក្រុងសៀមរាបខេត្តសៀមរាបក្នុងនោះមានមកពីប្រទេសប្រ៊ុយណេសង្ហបុរីចិនញូហ្សេឡង់អូស្ត្រាលីនិងកម្ពុជាជាម្ចាស់ផ្ទះលោកប្រាក់សុភ័ណ្ឌអភិបាលរងខេត្តសៀមរាបបានឲ្យដឹងថាព្រឹត្តិការណ៍វាយកូនហ្គោលនេះធ្វើឡើងក្នុងបំណងឲ្យភ្ញៀវបរទេសដែលមកចូលរួមប្រជុំនៅខេត្តសៀមរាបបានចូលរួមលេងកីឡាដើម្បីសុខភាពផងនិងបានរឹតចំណងសាមគ្គីភាពជាមួយគ្នាផងក្នុងឱកាសនោះឯកឧត្តមនាយឧត្តមសេនីយ៍អត់សរ៉ាត់អគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទបានថ្លែងថាការចូលរួមវាយកូនហ្គោលនេះពេលនេះគឺបាននាំមកនៅសប្បាយរីករាយទាំងអស់គ្នាព្រោះយើងខានជួបគ្នាអស់រយៈពេល2ឆ្នាំហើយដោយសារការរីករាលដាលនៃជំងឺ Covid-19 ឯកឧត្តមបន្តថាកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធឆ្នាំ2022ទើបបញ្ចប់ទៅប្រកបដោយភាពជោគជ័យនៅលើទឹកដីអង្គរដបវនៃប្រជាជាតិទាំងអស់នៅលើពិភពលោកយើងទាំងអស់គ្នាពិតជាមានមោទនភាពចំពោះលទ្ធផលនៃកិច្ចប្រជុំដែលយើងខិតខំប្រឹងប្រែងរួមគ្នានាពេលថ្មីៗនេះលោកអត់សរ៉ាត់បានលើកឡើងថាការវាយកូនហ្គោលនៅថ្ងៃនេះមិនអាចរកឃើញនរណាម្នាក់ទទួលពានតែម្នាក់ឯងនោះទេតែផ្ទុយទៅវិញយើងទាំងអស់គ្នាជាអ្នកលើកពានដែលជាពានសន្តិភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការដែលសហការគ្នារៀបចំអស់ពេលជាយូរមកហើយទាមទារឲ្យយើងថែរក្សាឲ្យបានគង់វង្សតរៀងទៅ